Hello អ្នកទាំងអស់គ្នា welcome back to my channel ក្នុងថ្ងៃនេះយើងនឹងមកលេងនៅក្នុង Mazer SMP ទាំងអស់គ្នាដោយសារតែយើងបាត់វីដេអូរយៈពេលចិត្តកន្លះឆ្នាំហើយហើយហ្នឹងយើងលេងនៅក្នុង server ដដែលពេលយើងចូលហ្គេមដំបូងយើងចុចកន្លែង server ហើយបន្ទាប់មកយើងដាក់ឈ្មោះថា Mazer Club ដើម្បីស្រួលចំណាំថាហ្នឹងជា server អីហើយបន្ទាប់មក server address server address យើងដាក់អឺ IP ហើយនឹង port IP វាដូចជា bedrock.mazerclub.net ហើយ port វា25619បញ្ជាក់ក្នុងវីដេអូហ្នឹងអត់មាន mod អីទេខ្ញុំអត់បានដាក់ mod អីទេជាវីដេអូ Zin លេងនៅក្នុង Mazer ហ្នឹងលេងដើម្បីសប្បាយធ្វើវីដេអូអឺលេងទេលេង mod វាអត់សូវសប្បាយទេវាអត់ជាចំណងចំណូលចិត្តរបស់ខ្ញុំOK ហើយជប់សួរទៀតឥឡូវយើង RTP មកកន្លែងឆ្ងាយ TP មកគេថាស្អាតស្អាតខ្លាំងតែរាប់ចម្ងាយរាប់លានប្លុកទៅហើយយើងអត់មានអីទេយើងឈើមកសម្បកព្រៃទេសភាពស្អាតពេលយប់តែខ្ញុំខ្លាចតែ creeper ទេយល់មែនហើយអត់មានអាវុធអីខ្លាំងខ្លាំងទេហើយយើងដើរមើលទៅគឺថាសាហាវខ្លាំងតែមើលមកឡើង graphic ឡើងស្អាតហ្មងរបស់ស៊ីនណាអត់មានដាក់ mod អីទេហើយយើងរត់ទៅយើងទីបំផុតបាទគឺថាយើងកាប់ឈើនេះឈើយើងកាប់មកដើម្បីយើងចុះខែវដើម្បីទៅរក diamond ហើយខ្ញុំកាប់ឈើសុកសុកខ្ញុំមានអារម្មណ៍ថាវាងឹតពេកអញ្ចឹងយើងចូល command មកយើងដាក់ slash setting មកដើម្បីបើក night vision ព្រោះវាងឹតពេកចុះខែវទៅខ្លាចអត់មាន torch ហើយយើងយើងបើក night vision ទៅហើយយើងបិទអា public chat អីទៀតកុំឲ្យញ៉ែញ៉ៃអ្នកដែរតែស្អីមកញ៉ែញ៉ៃវាពិបាកមើល OK យើងកាត់ឈើទៀតមកតែចូលចិត្តមកឈើពណ៌សដោយសារវាអត់ចូលចិត្តនៅចូលចិត្តពណ៌អាលុកនេះអាដើមឈើធម្មតាព្រោះវាស្អាតហើយវីដេអូហ្នឹងដូចជាអត់ទាន់បានរកកន្លែងធ្វើ base ទេមិនដឹងធ្វើនៅកន្លែងណាទេព្រោះអត់មានគ្នាចង់មានគ្នាលេងតែអត់ដឹងមានគ្នាអត់មានគ្នាអញ្ចឹងមានតែរក item ទុកសិនដើម្បីប្រើបណ្ដោះអាសន្នព្រោះអឺ the end ហើយនេះគឺអត់ទាន់បើកអញ្ចឹងយើងមានតែរក item ទុកសិនមក background ញ៉ៃញ៉ៃមែនតើចាំមើលខ្ញុំហក់កន្លែងនេះគឺថាទេវតាពិតជាជួយខ្ញុំមែនឃើញអត់ខ្ញុំលោតទៅត្រូវត្រូវត្រូវថ្មតែវាអត់ដឹងមិនវាអញ្ចឹងអត់អត់ដឹងមិនទេខ្ញុំមិនបានហែកទេវាអត់ដឹងមិនដែរតែឥឡូវកុំខ្វល់យើងកាប់ថ្មមកដើម្បីយើងធ្វើ pickaxe ណាកាប់ iron កាប់ iron មានតែដុត iron មានតែប៉ុណ្្នឹងឡើងក្រាស់នោះខ្ញុំចង់បាន diamond diamond first diamond អា diamond ដំបូងឲ្យចូលលេងហ្គេមដំបូងមានតែ diamond ដំបូងហ្នឹងដូចជាមាន2គ្រាប់ឥឡូវយើងក្រាស់អឺ pickaxe iron មកយើងចំណាយ3 iron ហើយយើងមិនបាច់ខ្វល់ទេនោះយើងមិនបាច់ខ្វល់ពី creeper ហ្នឹងទេដោយសារវាមកបង្កើតខ្ញុំមិនដឹងមិនទេវាជាប់បន្លាហ្នឹងហើយអាបន្លាហ្នឹងក៏មានប្រយោជន៍ដែរឥឡូវយើងកាប់ទៅបន្ទាប់មកយើងកាប់ diamond កាប់ diamond ចិត្តកាប់ diamond ធ្វើអីធ្វើធ្វើអីហ្នឹងធ្វើឆាអូធ្វើ shield អឺមានមាន shield ទេធ្វើ shield ទៀតមិនចឹង bro អូចាប់បាត់ខាតមួយបាត់អូបោះចោលអាហ្នឹងអូមានចឹងទេអាហ្នឹងមានន័យថាខ្ជះខ្ជាយ iron ហ្មង iron អត់សូវមានតែមិនខ្វល់ទេយើងកាប់ diamond មកដោយសារ diamond មានពីរគ្រាប់ដែរគេថាជាតិខ្លាំងមែនតើចង់បានមកគ្រប់ធ្វើ tool ធ្វើនេះឥឡូវយើងកាប់ iron អត់មានអីទេមានកាប់ iron ហើយកាប់ iron ទៀតពេលដំបូងនេះកាប់ iron ខ្ទង់មួយ stack អីត្រឡប់ខ្ញុំចូលខែវអត់មានអីទេខ្ញុំកាប់តែ iron ហើយនឹង diamond diamond គឺសំខាន់ណាស់ពេលដំបូងអញ្ចឹងតែយើងមានតែ iron ទេយើងកាប់ iron សិនហ ហើយវីដេអូហ្នឹងមិនដឹងបានទេទេខ្ញុំពិតជាធុញនឹងការលេងមែនតើចូលខែវខ្លាចជាងគេគឺ Creeper ទូក្រោមដោយសារយើងអត់ទាន់មានអាវុធខ្លាំងហើយឥឡូវនេះយើងប្រើ shield គឺថាសាហាវខ្លាំងតើបន្ទាប់មកយើងចូលវីដេអូទី2វីដេអូទី2យើង random teleport មកវាជួបកន្លែងតំបន់ខ្សាច់ហើយតំបន់ខ្សាច់នេះគ្មានអីទេហើយយើងកាប់អំពៅអា sugar cane ហ្នឹងយើងកាប់មកគេអត់ទាន់កាប់មកយើងកាប់ទុកសិនដើម្បីប្រើប្រាស់លើកក្រោយយ៉ាងនេះហើយយើងអត់មានអីស្អីយើងកាប់ជាមជាមសិតតែសាច់របស់យើងនេះគឺថាសាហាវខ្លាំងតើដូចកន្លែងហ្នឹងដូចជាមានភូមិតែខ្ញុំអត់ចូលចិត្តកន្លែងហ្នឹងដោយសារវានិយាយទៅខ្ញុំចូលចិត្តលេងមានគ្នាដល់ពេលអត់គ្នាអញ្ចឹងខ្ញុំមិនដឹងធ្វើបែបណាណាទេតែយើងមិនបាច់ខ្វល់ទេយើងកាប់ជាមសិនមកយើងកាប់ជាមដើម្បីយកសាច់យកមកស៊ីតែខ្ញុំចូលចិត្តអឺ Golden Apple ចូលចិត្តស៊ីអាហ្នឹងវាវាចង់ស៊ីអាហ្នឹងមិនបាច់ខ្វល់ទេអ្នកទាំងអស់គ្នាសាកគិតមើលបើយើងចូលភូមិហើយយើងធ្វើអីគេមុនគេបើខ្ញុំវិញខ្ញុំមកសម្លាប់អ្នកភូមិទេប៉ុន្តែខ្ញុំលួចអីវ៉ាន់អ្នកភូមិអាហ្នឹងជាចំណង់ចំណូលចិត្តរបស់ខ្ញុំលេង Minecraft ពេលឃើញអ្នកភូមិអញ្ចឹងពេលចូលភូមិខ្ញុំមានតែប៉ុណ្្នឹងទេមានតែលួចស្បៀងអ្នកភូមិលួចជំរុកស្រូវលួចនេះទៅតំណាំតំណាំហើយអស្អីគេពពួកអអឺអឺអឺ what the fuck, man? នេះហ៎ពួកធូលយើងគ្មានអីទេវីដេអូហ្នឹងគ្រាន់តែលេង survival ធម្មតាទេក្នុង server ខ្ញុំលេងនៅ world ខ្លួនឯងដោយសារអីដោយសារខ្ញុំលេងចង់លេងមានគ្នាហើយវីដេអូមានតែប៉ុណ្្នឹង bye.